ភិបាលរាជធានីភ្នំពេញលោកខួងស្រេងកាលពីយប់ថ្ងៃទី8ខែសីហានេះបានដឹកនាំមន្ត្រីអាជ្ញាធរខណ្ឌនិងមន្ត្រីជំនាញចុះពិនិត្យស្ថានភាពទឹកភ្លៀងទាំងយប់ក្រោយភ្លៀងធ្លាក់ខ្លាំងនិងច្រើនម៉ោងដែលបានធ្វើឲ្យតំបន់មួយចំនួនទទួលរងការលិចលង់លំអិតព័ត៌មានដោយលោកហ៊ុនស៊ីឡូនក្នុងសកម្មភាពចុះពិនិត្យស្ថានភាពទឹកភ្លៀងនៅម្ដុំមជ្ឈមណ្ឌលម៉ងឌីយ៉ាក្នុងមូលដ្ឋានខណ្ឌទួលគោកដែលជាតំបន់ទទួលរងការលិចលង់ខ្លាំងលោកខួងស្រេងបានណែនាំក្រុមការងារនៃមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញឲ្យចូលបំពេញការងារនេះទាំងយប់ពោលគឺក្រោយពីកាយសម្រាមចេញពីមាត់លូដើម្បីឲ្យទឹកហូរស្រក់អស់ក្រុមការងារនៃមន្ទីរសាធារណការភ្នំពេញត្រូវលាងសម្អាតផ្លូវដើម្បីសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋដោយមានការយកចិត្តទុកដាក់ខ្ពស់ពីសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីចំពោះសោកតក់ប្រជាពលរដ្ឋក៏ជាសោកតក់របស់សម្ដេចដែរនោះសម្ដេចបានណែនាំលោកខួងស្រេងត្រូវតែបន្តយកចិត្តទុកដាក់ចំពោះសោកតក់និងដឹងពីក្តីកង្វល់របស់ប្រជាពលរដ្ឋត្បិតថាប្រជាពលរដ្ឋត្រូវធ្វើដំណើរតាមផ្លូវនេះជារៀងរាល់ថ្ងៃលោកសំពិសិដ្ឋប្រធានមន្ទីរសាធារណការភ្នំពេញបានឲ្យដឹងថានៅយប់ថ្ងៃទី8ខែសីហាមេឃបានបង្អុរភ្លៀងយ៉ាងខ្លាំងនឹងមានរយៈពេលពី2ទៅ4ម៉ោងនៅតាមតំបន់មួយចំនួនធ្វើឲ្យកម្រិតទឹកភ្លៀងឡើងដល់141មីលីម៉ែត្រហើយរងការលិចលង់ប៉ុន្តែទោះបីជាយ៉ាងនេះក្តីក្រោយពីមានការយកចិត្តទុកដាក់ពីលោកខួងស្រេងបានដឹកនាំអាជ្ញាធរមន្ត្រីជំនាញចុះពិនិត្យស្ថានភាពទឹកភ្លៀងទាំងយប់ដោយផ្ទាល់ដល់កន្លែងនិងបានណែនាំក្រុមការងារនៃមន្ទីរសាធារណការភ្នំពេញបញ្ចេញរថយន្តបូមទឹកដើម្បីធ្វើសកម្មភាពបូមនិងការយកសំរាមចេញពីមុខលូទាំងយប់ផងដែរជាពិសេសនៅចំណុចផ្លូវលេខ230ផ្លូវ236នៅចំណុចម៉ងឌីយ៉ាល់មហាវិថីម៉ៅស៊ីតុងក្នុងខណ្ឌទួលគោកគូបញ្ជាក់ថាក្រោយពីការសំរាមចេញពីមាត់លូនៅម្ដុំមជ្ឈមណ្ឌលម៉ុងឌីយ៉ាល់មិនបានប្រមាណម៉ោងផងទឹកក៏បានហូរស្រក់អស់ហើយក្រុមការងារក៏បានប្រើរថយន្តបាញ់លាងសម្អាតផ្លូវទៀងយប់ដើម្បីសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋនាពេលព្រឹក